អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីទឹកចិត្តសំខាន់ជាងទឹកលុយដោយក្តីអាណិតអាសូរប្រែក្លាយផ្ទះឈើចាស់មួយទៅជារោងការមិនចាញ់មង្គលការលំដាប់អភិជនប្រទេសថៃអ្នកណាអ្នកណាក៏ចង់ឲ្យពិធីមង្គលការរបស់ខ្លួនមានការរៀបចំល្អឥតខ្ចោះស្រស់ស្អាតនិងមានភាពប្រណីតទំនើបតែអ្នកខ្លះក៏មិនមានលទ្ធភាពរៀបចំតាមចិត្តប្រាថ្នាព្រោះសប្តាហ៍ថ្ងៃរៀបចំមង្គលការមួយមួយពិតជាត្រូវការចំណាយប្រាក់អស់ច្រើនណាស់ទោះជាយ៉ាងនេះក្តីលុយកាក់ក៏មិនអាចរារាំងសេចក្តីសុខមនុស្សបានដែរឲ្យតែយើងចេះកែច្នៃវាឲ្យស្រស់ស្អាតសមរម្យទៅតាមគំនិតបង្កើតថ្មីជាក់ស្ដែងមង្គលការមួយកន្លែងនៅក្នុងប្រទេសថៃបានធ្វើឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងដោយសារតែផ្ទះរៀបការជាផ្ទះឈើចាស់មួយខ្នងតែប៉ុណ្ណោះតែការតុបតែងពិតជាស្រស់ស្អាតមិនធម្មតានោះទេតាមរយៈរូបភាពបង្ហោះដោយគណនី Facebook មានឈ្មោះថាឡាផាជោបានឲ្យដឹងថាពិធីមង្គលការនេះស្ថិតនៅក្នុងខេត្តយ៉ាសុធនប្រទេសថៃដោយមានកូនកំឡោះកូនក្រមុំគឺជាអ្នកនៅជនបទមានជីវភាពក្រខ្សត់តែដោយសារតែអ្នកតុបតែងមានចិត្តអាណិននិងចង់ជួយឲ្យពិធីមង្គលការមានភាពរលូនល្អស្អាតនោះក៏បានរៀបចំផ្ទះរៀបការយ៉ាងប្រណិតមិនចាញ់ពិធីរៀបការនៅក្នុងសណ្ឋាគារផ្កាយ5នោះឡើយចាតាមរយៈរូបភាពនេះយើងឃើញថាពិតជាភ្ញាក់ផ្អើលមែនទែនប្រែក្លាយពីផ្ទះឈើដ៏ចាស់មួយទៅជាកន្លែងរៀបចំអាពាហ៍ពិពាហ៍យ៉ាងស្រស់ស្អាតលំដាប់តែម្ដងនេះដោយសារតែអ្នកតុបតែងគឺមានការអាណិតដល់កូនកំលោះកូនក្រមុំដែលមានជីវភាពក្រីក្រក៏បានរៀបចំជូនតែម្ដងយើងឃើញថាគឺពិតជាស្រស់ស្អាតខ្លាំងណាស់ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា